ចាននាងកញ្ញាជាទីមេត្រីអនុព័ន្ធយោធាសង្ហបុរីចាប់អាណត្តិប្រចាំកម្ពុជាបានថ្លែងអំណរគុណកម្ពុជាដែលតែងតែទទួលរាក់ទាក់ចំពោះគណៈប្រតិភូសង្ហបុរីដោយលោកបញ្ជាក់ថាកម្ពុជាគឺជាប្រទេសទី1ដែលបានប្រកាសទទួលស្គាល់ឯករាជ្យភាពនៃសាធារណរដ្ឋសង្ហបុរីលំអិតព័ត៌មានដោយលោកហ៊ុនស៊ីឡូនលោកវិរៈសណៃឯកបណាតងយូអនុយោធាសង្ហបុរីចាប់អាណត្តិប្រចាំកម្ពុជាបានបញ្ជាក់ថាកម្ពុជាជាប្រទេសទី1ដែលបានប្រកាសទទួលស្គាល់ឯករាជ្យភាពនៃសាធារណរដ្ឋសង្ហបុរីបន្ទាប់ពីប្រកាសឯករាជ្យបានត្រឹមតែមួយថ្ងៃប៉ុណ្ណោះការបញ្ជាក់បែបនេះធ្វើឡើងនាថ្ងៃទី8ខែសីហាក្នុងឱកាសលោកវិរៈសណៃឯកបណាតនិងលោកវិរៈសណៃឯកលោកតិចឡុងអនុព័ន្ធយោធាសង្ហបុរីតែងតាំងថ្មីប្រចាំកម្ពុជាមាននិវេសឋាននៅប្រទេសវៀតណាមចូលជួបសម្ដែងការគូសមជម្រាបលានាយឧត្តមសេនីយ៍ឯកវងពិសេនអគ្គមេបញ្ជាការនៃកងយោធពលខេមរៈភូមិន្ទនាយឧត្តមសេនីយ៍វងពិសេនបានបញ្ជាក់ពីសភាពការមួយចំនួននៅកម្ពុជាជាពិសេសសុខសន្តិភាពពេញលេញដែលកម្ពុជាមានក្នុងរយៈពេល26ឆ្នាំព្រមទាំងជោគជ័យនៃប្រតិបត្តិការធំធំដែលសម្រេចបានរួមមានការគ្រប់គ្រងជំងឺ COVID-19 ការធ្វើជាប្រធានកិច្ចប្រជុំអាស៊ានលើកទី40និងទី41ការប្រកួតកីឡាស៊ីហ្គេមប៉ារ៉ាហ្គេមការបោះឆ្នោតជាតិនិងការរៀបចំរាជរដ្ឋាភិបាលអាណត្តិថ្មីលោកឧត្តមសេនីយ៍បានគូសរំលេចអំពីទំនាក់ទំនងដ៏យូរអង្វែងរវាងសង្ហបុរីកម្ពុជានិងបានចូលរួមអបអរសាទរខូបលើកទី56នៃបុណ្យឯករាជ្យសង្ហបុរីនឹងអបអរសាទរខូបលើកទី56ឆ្នាំនៃទំនាក់ទំនងការទូតរវាងកម្ពុជាសង្ហបុរីដែលប្រទេសទាំងពីរបានភ្ជាប់ទំនាក់ទំនងជាមួយគ្នានៅថ្ងៃទី15ខែកញ្ញាឆ្នាំ1965លោកអគ្គមេបញ្ជាការបន្តថាកន្លងមកក៏ដូចជាបច្ចុប្បន្នកម្ពុជានិងសង្ហបុរីមានទំនាក់ទំនងមិត្តភាពល្អជាមួយគ្នាហើយថ្មីៗនេះតាមរយៈនៃដំណើរទស្សនកិច្ចរបស់សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជានៅសង្ហបុរីបានពង្រឹងលើច្រើនវិស័យដូចជាសន្តិសុខនយោបាយវប្បធម៌និងទេសចរជាដើមដោយឡែកវិស័យយោធាកម្ពុជានិងសង្ហបុរីក៏មានទំនាក់ទំនងកិច្ចសហប្រតិបត្តិការល្អផងដែរតាមរយៈការជួយបណ្ដុះបណ្ដាលធនធានមនុស្សដល់កងយុទ្ធពលខេមរៈភូមិន្ទទាំងផ្នែកជំនាញកងទ័ពជើងទឹកភាសាអង់គ្លេសនិងវគ្គបញ្ជាការសេនាធិការលោកអគ្គមេបញ្ជាការជឿជាក់ថាទៅថ្ងៃខាងមុខកងទ័ពទាំងពីរនឹងបន្តពង្រឹងកិច្ចសហប្រតិបត្តិការឲ្យកាន់តែល្អថែមទៀតសំខាន់ការផ្លាស់ប្ដូរគ្រប់កម្រិតការបណ្ដុះបណ្ដាលធនធានមនុស្សការផ្លាស់ប្ដូរព័ត៌មានអក្រិតកម្មឆ្លងដែនការជួញដូរមនុស្សជួញដូរអាវុធជួញដូរគ្រឿងញៀននិងការធ្វើលំហាត់សង្គ្រោះអន្តរាយនិងមនុស្សធម៌ជាការឆ្លើយតបលោកវិរៈសណៃឯកបណាតបានអរគុណនិងគាំទ្រចំពោះការលើកឡើងរបស់នាយឧត្តមសេនីយ៍អគ្គមេបញ្ជាការអំពីការបន្តទំនាក់ទំនងរវាងកងទ័ពប្រទេសទាំងពីរនាថ្ងៃអនាគតហើយលោកសន្យាថានឹងខិតខំកសាងកិច្ចសហប្រតិបត្តិការរវាងកងទ័ពប្រទេសទាំងពីរឲ្យកាន់តែល្អថែមទៀត